ពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរបានកំពុងប្រពៃធ្វើឡើងដោយសពមួយដងតាមកាលកំណត់ក្នុងខែចែកត្រូវនឹងប្រតិទិនសុរិយគតិចំនួន3ថ្ងៃចាប់ពីថ្ងៃទី13រោចរហូតដល់ថ្ងៃទី15រោចឬត្រូវនឹងថ្ងៃទី14រហូតដល់ថ្ងៃទី16ខែមេសាតាំងពីបុរាណកាលមកជារៀងរាល់ឆ្នាំមូលហេតុនៃការជ្រើសរើសយកខែចែកឬរដូវប្រាំងសម្រាប់ប្រពៃពិធីបុណ្យនេះដោយសាររដូវនេះប្រជាកសិករខ្មែរទូទាំងប្រទេសបានសម្រេចប្រមូលផលកសិកម្មរួចរាល់ហើយក៏ជាពេលវេលានៃរដូវឈប់សម្រាកផងដែរនៅពេលនេះស្ថានីយ៍វិទ្យុ Town FM 102.25 MHz សូមជូនប្រវត្តិចូលឆ្នាំដែលមានដំណាលសេចក្តីដូចតទៅតាមទំនៀមទម្លាប់ចូលឆ្នាំខ្មែរគឺបានប្រព្រឹត្តទៅចំនួន3ថ្ងៃថ្ងៃទី1ហៅថាថ្ងៃមហាសង្ក្រាន្តឬថ្ងៃចូលឆ្នាំថ្ងៃទី2ហៅថាថ្ងៃវិរៈវណ្ណបតឬថ្ងៃកណ្ដាលថ្ងៃទី3ហៅថាថ្ងៃឡើងស័កឬថ្ងៃវិរៈឡើងស័កចំណែកឯការកំណត់ថ្ងៃខែម៉ោងនាទីដើម្បីទទួលទេវតាឆ្នាំថ្មីគេអាចដឹងបានយ៉ាងប្រកបទៀងទាត់ដោយអាស្រ័យលើក្បួនហោរាសាស្ត្របែបបុរាណគឺក្បួនមហាសង្ក្រាន្តនេះតែម្ដងពិធីបុណ្យចូលឆ្នាំខ្មែរត្រូវបានធ្វើឡើងលើកទី1តាំងពីដើមរហូតដល់សម័យអង្គរកាលនោះរដូវចូលឆ្នាំគឺចំខែមករាជាខែទី1ឯខែកដិកជាខែទី12នៃឆ្នាំការធ្វើដូចនេះក៏ព្រោះពីសម័យនោះខ្មែរយើងប្រើប្រតិទិនច័ន្ទគតិដំណើរព្រះច័ន្ទលើកទី2ចាប់ពីក្រោយសម័យអង្គររហូតដល់បច្ចុប្បន្នខ្មែរយើងកំណត់យកថ្ងៃចូលឆ្នាំខ្មែរក្នុងខែចែកគឺខែទី5ត្រូវនឹងថ្ងៃទី13ខែមេសាជួនកាលថ្ងៃទី14ប៉ុន្តែក្នុងរវាងមួយខែគឺមិនមុនថ្ងៃទី4កើតខែចែកនិងមិនហួសថ្ងៃទី4កើតខែពិសាខទេដូចនេះយើងឃើញសង្ក្រាន្តខ្លះធ្លាក់ទៅដល់ខែពិសាខក៏មានការផ្លាស់ប្ដូរនេះក៏ព្រោះខ្មែរយើងដូរមកប្រើប្រតិទិនសុរិយគតិដំណើរព្រះអាទិត្យជំនួសវិញនៅមុនចូលឆ្នាំគេនាំគ្នាប្រុងប្រៀបរកស្បៀងអាហារសម្អាតផ្ទះសំបែងរែកទឹកដាក់ពីងរកអុសកាត់សម្លៀកបំពាក់ថ្មីជាដើមដើម្បីត្រៀមទទួលទេវតាឆ្នាំថ្មីក៏ដូចជាទទួលបាននៅពរជ័យសិរីសួស្តីជោគជ័យសបាយសបូរហោហៀមុនឆ្នាំថ្មីចូលមកដល់ថ្ងៃចូលឆ្នាំមកដល់គេរៀបចំគ្រឿងសក្ការៈបូជាសម្រាប់ទទួលទេវតាឆ្នាំថ្មីមានដូចជាបាយសី1គូស្លាធម៌1គូធូប5ទៀន5ទឹកអប់1គូផ្កាភ្ញីលៀចទឹកមួយផ្តលភេសជ្ជៈនំនែកផ្លែឈើគ្រប់មុខនៅមុខផ្ទះគេរៀបចំតុបតែងរំលេចដោយអាកិសនីខ្សែតូចតូចចម្រុះពណ៌ឬចង្គៀងគោមគ្រប់ពណ៌សម្រាប់ទទួលទេវតាឆ្នាំថ្មីលុះដល់វេលាកំណត់ទេវតាចុះមកហើយប្រជាពលរដ្ឋខ្មែរនាំកូនចៅអង្គុយជុំគ្នានិងចិត្តកន្លែងរៀបគ្រឿងសក្ការៈអុជទៀនធូបបាញ់ទឹកអប់បន់ស្រន់សុំសេចក្តីសុខចម្រើនគ្រប់ប្រការពីទេវតាឆ្នាំថ្មីចំពោះគ្រឿងសក្ការៈនិងក្រយាសោយដាក់ថ្វាយទេវតាគេនិយមតម្រូវតាមចិត្តទេវតាដែលនឹងត្រូវក្នុងឆ្នាំនីមួយនីមួយចំណែកឯពិធី3ថ្ងៃនៃថ្ងៃចូលឆ្នាំនោះគឺថ្ងៃទី1គេយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅវត្តពេលល្ងាចគេនាំគ្នាជញ្ជូនខ្សាច់ដើម្បីពូនជាភ្នំខ្សាច់នៅចេតិយជុំវិញព្រះវិហារឬនៅជុំវិញដើមពោធិ៍ណាមួយនៅក្នុងវត្តនោះលុះប្រលប់គេប្រគេនភេសជ្ជៈដល់ព្រះសង្ឃនិមន្តព្រះសង្ឃចម្រើនព្រះវរិត្តនិងសម្ដែងធម៌ទេសនាថ្ងៃទី2កូនចៅជូនសម្លៀកបំពាក់នំចំណីលុយកាក់ដល់អ្នកមានគុណមានឪពុកម្ដាយជីដូនជីតាជាដើមជូនកាលធ្វើទៀនដល់មនុស្សបម្រើឬអ្នកក្រីក្រក៏មានដែរពេលរសៀលគេនាំគ្នាទៅពូនភ្នំខ្សាច់ទៀតហើយសូត្រធម៌អធិដ្ឋានភ្នំខ្សាច់ដោយនិមន្តព្រះសង្ឃបង្សកូលចិត្តដីបញ្ជូនមគ្គផលដល់វិញ្ញាណក្ខន្ធបងប្អូនឬញាតិដែលបានស្លាប់ទៅថ្ងៃទី3ព្រឹកឡើងនិមន្តព្រះសង្ឃបង្សកូលភ្នំខ្សាច់ពេលល្ងាចនិមន្តព្រះសង្ឃស្រង់ទឹកនិងស្រង់ព្រះពុទ្ធរូបដែលឡាយនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះប្រជាពលរដ្ឋយើងគេនាំគ្នាលេងល្បែងប្រជាប្រិយកំសាន្តសប្បាយជាច្រើនដូចជាល្បែងបោះអង្គញ់ចោលឈូងទាញព្រ័ត្រលាក់កន្សែងចាប់កូនខ្លែងជាដើមនិងមានសម្ដែងរបាំគ្រុឌផងដែរជាងនេះទៅទៀតនោះគេនិយមលេងរាំវង់រាំក្បាច់ទៅតាមការនិយមចូលចិត្តរបស់មនុស្សម្នាក់ម្នាក់ខ្លះទៀតក៏និយមនាំគ្នាដើរកំសាន្តធ្វើបុណ្យទានតាមវត្តអារាមឬក៏ទៅដើរកំសាន្តតាមផ្ទះសាច់ញាតិក៏មានផងដែរពិធីបុណ្យចូលឆ្នាំថ្មី
ក៏ជាកញ្ចក់ឆ្លុះបញ្ចាំងនៃការរីកចម្រើនរបស់ប្រជាជនមន្ត្រីរាជការដែលបានខិតខំប្រឹងប្រែងក្នុងរយៈពេល1ឆ្នាំកន្លងមកវាក៏ជាថ្ងៃនៃការបូកសរុបសមិទ្ធផលនានានិងជាពេលវេលាដែលត្រូវកំណត់ទិសដៅសម្រាប់ឆ្នាំថ្មីការរីកចម្រើនផ្នែកសង្គមវប្បធម៌សេដ្ឋកិច្ចនិងនយោបាយត្រូវបានគេមើលឃើញច្បាស់នៅពេលនេះពិធីបុណ្យចូលឆ្នាំថ្មីគឺជាសកម្មភាពនៃការលើកទឹកចិត្តដល់មនុស្សឧស្សាហ៍ព្យាយាមនិងជាការដាស់តឿនដល់អ្នកដែលមានការខ្ជិលច្រអូសដែលកំពុងតែដើរផ្លូវខុសងាកមករកផ្លូវត្រូវដូចគេឯងវិញលោកអ្នកនាងកញ្ញាជាទីមេត្រីប្រវត្តិនៃការចូលឆ្នាំដែលខ្ញុំបានជម្រាបជូនអំបញ្ញមិញនេះចប់តែប៉ុណ្ណេះសូមអរគុណ។